ជាពលឹងរារាល់ហើយឲ្យអង្គុយមួយសិនបាទលោកអញ្ញារាប្រាប់ថាប្រយ័ត្នប្រយែងប្រគួតបន្តថានយុបាទប្រគួតបន្តកម្មការនេះកន្លងទៅប្រទេសជាតិកម្ពុជាបាទវេកូបាទកន្លងមកពីសាធិតរបស់ប្រជាជនជាតិកម្មជាក្រមរបស់ខ្លានេះចុះតែមកស្ដាប់របស់វេកូចុះតែសូត្រគ្វីនកម្មការនេះជួយរបស់ខ្លានេះជួយស្ដាប់របស់ខ្លានេះជួយស្ដាប់បកកែរបស់វេកូបាទជួយតែស្ដាប់ស្ដាប់ជួយស្ដាប់ជួយបកកែខ្លានេះជួយបាទខាងកោតានីបាទមិនទាន់ហើយកីឡាករមកពីបរទេសជិនក៏ដកខាងទាន់ទេបាទគោះជុំពឹកបាទដៃញុំទឹកមិនសិនទេបងគោះក្រោមខាង